ខ្ញុំកាត់ទៅយកទឹកមកផងហ៎យកទឹកទៅគេអើបងនេះបងខ្ញុំដល់មកនេះគេឲ្យខ្ញុំទៅយកទៅមកហូបបងដល់ក្លែទៅហូបហល់ឡាហាន់មកនិយាយមកដល់ហើយលោកកាត់ហូបហូបហូបនេះគឺកញ្ចុះបាក់នឹមភាកខាងលិចបើអូទឹកមានលោក3អង្គ